ទឹកដោះគោស្រស់វ៉ាហាហាសុំពិសាជាមួយនឹងទឹកដោះគោស្រស់វ៉ាហាហាវ៉ាហាហាអញសុំម្ដងទីមួយវ៉ាហាហាចាវគ្គនេះទូរទស្សនិកជននឹងបានស្ដាប់នៅបទចម្រៀងដ៏ពីរោះដែលជាការបកស្រាយរបស់តារាគិតជរបស់យើងប៉ុន្តែមុននឹងជួបនឹងខ្ញុំចង់ឲ្យតារាគិតជរបស់យើងបង្ហាញសមត្ថភាពមួយទៀតបាត់ដែលកំពុងតែពេញនិយមនៅក្នុងផលិតកម្មរស្មីហងមាសចាកូនទារូបក្រកចាបាទកូនទារូបក្រកតែសម្បកស្រាយជាបាត់បង្ខឹមវិញណាចាសំឡេងបង្ខឹមបាទខាត់សខឹមបាទចាបាទឃ្លៀនណាចាបាទផងបាទต้องจับดำថ្ងៃថ្មីសួស្តីព្រះអាទិត្យតតាំងឆាក់ជីវិតជាមួយនឹងស្នាមញញឹមចង់ជួយໃຫຍ່ចាសលេងនេះសលេងបងឃឹមក្នុងបទចម្រៀងមួយដែរបាទបង្កងភ្នំព្រឹកអីនោះបាទចាឱកំរៀងនាងស្រឡាញ់ពេញចិត្តណាំងបងឃឹមគឺដាក់មកម៉ាត់ម៉ាត់ចាម៉ាត់ម៉ាត់បាត់នឹងជាពីក្នុងឡានខ្ញុំស្ដាប់ឡើងចង់ហឹងទៅជាព្រោះមែនតើខាទៅខាមកខាទៅកាមកបាត់អនុសាវរីយ៍សំពើលូននឹងបង្កងភ្នំព្រឹកចារហូតដល់ធ្វើត្រាប់បានទៀតណាចាជាពិសេសនេះខ្ញុំចង់បានស្វាមីនៅភ្នំព្រឹកណែអឺរូលីនអឺការធ្វើត្រាប់តាមសំឡេងអញ្ចឹងរបស់អ្នកដតេអញ្ចឹងរលិនធ្លាប់គិតថាអាការធ្វើបែបហ្នឹងធ្វើឲ្យម្ចាស់ដើមគេអន់ចិត្តអីឬមួយក៏ទៅជួបគេយើងរត់ទៅសុំទោសគេឬក៏យ៉ាងម៉េចខ្ញុំបាទផ្ទាល់ក៏ធ្លាប់សុំទោសដែរប្រាប់ថាបងអើយខ្ញុំធ្វើនេះដើម្បីបំរើអារម្មណ៍ទស្សនិកជនជាពិសេសស្រឡាញ់បងពេកស្រឡាញ់បងពេកពេលដែលបងច្រៀងមកដកជាប់អារម្មណ៍ខ្ញុំគាត់មកកញ្ចក់ហាត់ធ្វើតាមជាពិសេសអ្វីដែលធ្វើតាមជំនាញដូចជាងគេក្នុងពេលណាទេចាគឺពេលនេះខ្ញុំចូលបន្ទប់ទឹកហេតុអីទៅមែនខ្ញុំចូលបន្ទប់ទឹកដល់2ម៉ោងហ៎អូយហាត់ច្រៀងចាខ្ញុំមានកៅអីមានអីនៅបន្ទប់ទឹកខ្ញុំអង្គុយលេងបើត្រជាក់ស្រួលបងបាទបាទហើយពេលដែលទឹកត្រជាក់ត្រជាក់ធ្លាក់លើក្បាលយើងអញ្ចឹងទៅវាអារម្មណ៍ស្រស់យើងស្រស់ស្រាយនឹកឃើញអ្វីដែលថ្មីថ្មីបាទបាទអរគុណនេះជារឿងពិតណាអត់កុហកអីហ៎បាទនេះចំណុចពិសេសមួយដែរណាចាអត់កុហកទេបាទអរគុណហើយធ្វើត្រាប់ដូចបំផុតនឹងដូចអ្នកណាគេបាទតែក្នុងចំណោមសិល្បករយើងទាំងអស់ណាដែលគិតថាធ្វើទៅយើងពេញចិត្តនឹងធ្វើបានដូចបំផុតបាទដល់បងរិនសាវ៉េតអ្នកនាងម៉ៃស៊ីណាតលោកណបាយរិតអូកញ្ញាលីវ៉ាធីណាអូចាស្រាលដែរបងបាទចាចាហើយយើងមិនគុំមិនធ្វើត្រាប់ដូចព្រីនីស្ពៀអីសាគូរ៉ាអីចឹងអាចធ្វើសាគីរ៉ាខ្ញុំធ្វើបានតែបងចាបានទៀតបាទមិនមែនតែតារាចម្រៀងក្នុងប្រទេសយើងសិល្បករយើងអូប៉ុន្តែគាត់បាទខ្ញុំអត់តន់បញ្ចេញចាំមើលវគ្គក្រោយចាំវគ្គក្រោយណាចាឥឡូវយើងបញ្ចេញបទចម្រៀងចង្វាក់អីគេបាទចាផ្ការីខែប្រាំងណាចាអូនស្រណោះផ្ការាំងអូនស្រណោះផ្ការាំងចាបាត់នេះដែរខ្ញុំបាទក៏សូមផ្ញើជូនទៅមិត្តភ័ក្ដិរបស់ខ្ញុំនៅលោកផានារាក៏ចូលចិត្តបាត់ហ្នឹងចាបាទឥឡូវរំលងទាំងអស់គ្នាណាបាទអបអរសាទរបាទរំលងจะตาย
មានសម្រស់ស្អាតស្អាតមែនហើយក្រអូបទៀតចាគឺផ្កាជួចាបងសម្លាញ់ទឹកចិត្តដល់ស្មោះសររបស់លោកសុផានិតណាទឹកចិត្តបងបងសម្លាញ់អូនខ្លាំងអូបែរតែបងតោងធំហ្មងចាអូនមានអារម្មណ៍សប្បាយរីករាយណាស់ចានេះគឺជាតំណាងក្តីស្នេហ៍របស់យើងមិនងាយស្រពូនបើផ្ទីងផ្កាមែនតែនមកតែបែរថ្ងៃលួយបាត់ចាចានេះអត់ទេទៅបានយូរទៅបានជីវិតតែគាត់ប្រឡាក់ដៃលៀងទឹកបានរលៀនបកកាយមិនទេបងនិយាយមិនចេញនិយាយអត់ចង់ចេញសោះរលៀនចូលចិត្តធ្វើត្រាប់តាមវិធីកលណាដែរនៅប្រទេសយើងវិធីបាទធ្លាប់ធ្វើត្រាប់តាមតាមបងសំផានិតឆ្លៃអញ្ចឹងឥឡូវធ្វើជាបងម្ដងមកហើយបងຕົកនាទីណាបងអត់ប្រកាន់អីទេនៅមុខបងទៅធ្វើជាមួយនិមលទីកញ្ញាធីវីវិញហីឥឡូវធ្វើក៏ធ្វើចុះឥឡូវតែម្នាក់ឯងទេតែម្នាក់ឯងអូខេអញ្ចឹងធ្វើពិធីកលមួយបងនិមលចាំមើលវិញតោះអមរៀបសួរទស្សនិកជនសិនណាអ3 2 1ជម្រាបសួរលោកផនិតបាទជម្រាបសួរចាបងផនិតតើបងក្នុងឱកាសចូលឆ្នាំថ្មីនេះតើបងអញ្ជើញទៅចាកំសាន្តក៏ដូចជាបានទៅទីវត្តអារាមណាខ្លះនៅក្នុងបរិជាណាចក្រកម្ពុជាអបងនឹងធ្វើដំណើរទៅកាន់ខេត្តព្រះសីហនុដើម្បីចូលរួមការប្រគំតន្ត្រីចាប់ពីថ្ងៃទី13 14 15 16ដែលរៀបចំដោយស្ថានីយ៍ទូរទស្សន៍ហង្សមាស AGTV ចុះអូនឬថាអូននឹងត្រូវធ្វើកម្មវិធីដែរនៅក្នុងថ្ងៃទី10ព្រឹក14 14 15 16ចាអូននឹងខ្ញុំក៏ត្រូវតែចាសម្ដាអើធ្វើជាពិធីការនីដែរចាចាអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីកញ្ញាកញ្ញាធៀបពីនៅក្នុងបន្ទប់ចាក៏ពងនៅក្នុងបន្ទប់នេះទីក៏ចេញដល់ហើយចាអរគុណវគ្គក្រោយខ្ញុំបានជួបជាមួយភាពសប្បាយរីករាយទាំងនេះគឺគ្រាន់តែចង់ផ្លាស់ប្ដូរបរិយាកាសព្រោះថាយើងជាឈ្មោះថាកម្មវិធីរដូវរីករាយត្រូវតែរីករាយបាទហើយអ្វីដែលពិសេសគឺចិត្តឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃនេះជាតិហើយយើងត្រូវតែកាត់សក់យើងត្រូវតែផ្លាស់ប្ដូរអ្វីសម្លៀកបំពាក់ត្រូវតែថ្មីថ្មីចិត្តកំណត់យើងជោគជ័យថ្មីថ្មីថែមទៀតណាត្រៀមខ្លួនហើយរនៅបាទសម្រាប់ការទទួលនៅអ្វីដែលថ្មីសម្រាប់ឱកាសបុណ្យចូលឆ្នាំថ្មីរបស់ជើងនេះបាទអនុញ្ញាតសម្រាប់ទីសិនទៅវគ្គក្រោយជួបគ្នាបន្តបាទខ្ញុំឈ្នះយើងឈ្នះអ្នកណាឈ្នះយើងមែនហើយអ្នកណាយើងឈ្នះយើងជាអ្នកណាកម្ពុជាប្រទេសកម្ពុជាមែនហើយប្រជាកម្ពុជាពិតមែនប្រជាជនកម្ពុជាមែនហើយតើយើងឈ្នះអ្វីរង្វាន់ស្រាបៀរសម្រាប់ថ្នាក់លេខ3ក្នុងពិភពលោករង្វាន់ស្រាបៀរអន្តរជាតិឆ្នាំ2013ពីប្រទេសអង់គ្លេសអស្ចារ្យទេអស្ចារ្យណាស់ស្រាបៀរចំនួន953ម៉ាកមកពី47ប្រទេសបានចូលរួមប្រកួតយើងទទួលបានចំណាត់ថ្នាក់លេខ3ស្រាបៀរកម្ពុជាពិតជាស្រាបៀរលោកដាក់ថ្នាក់ពិភពលោកមែនតើខ្ញុំមានមោទនភាពឬទេខ្ញុំមានមោទនភាពណាស់ពិតណាស់ពិតមែនប្រកបណាស់អញ្ចឹងអ្នកណាឈ្នះស្រាបៀរកម្ពុជាអ្នកណាឈ្នះអ្វីកម្ពុជាឈ្នះស្រាបៀរជាតិមោទនភាពជាតិគ្រប់ពេលបើពិសារគ្រឿងស្រវឹងកុំបើកបរ Only ទឹកដោះគោស្រស់ហ្វាហាហាសម្រាប់សុខភាពពង្រឹងស្មារតីជំនួយខួរក្បាលធ្វើឲ្យឆ្អឹងរឹងមាំសមស្របសម្រាប់គ្រប់វ័យផ្សំពីផ្លែឈើស្រស់ស្រស់ទឹកដោះគោស្រស់រសជាតិផ្លែឈើវ៉ាហាហាគិតដល់សុខភាពកុំភ្លេចទឹកដោះគោស្រស់រសជាតិផ្លែឈើវ៉ាហាហាទំនាក់ទំនងចាយចាយបន្ត06900000សូមស្វាគមន៍មកកាន់វិទ្យុហងមាស FM 104.5 និងវិទ្យុរស្មីហងមាស FM 95.7 ដែលមានវិសាលភាពនៃការផ្សាយទូលំទូលាយលោកអ្នកនឹងរីករាយនឹងកម្មវិធីជាច្រើននិងពិធីករពិធីការនីសម្បូរទៅដោយចំណេះព្រមទាំងបទចម្រៀងពីរោះពីរោះថ្មីថ្មីរបស់ផលិតកម្មហងមាសនិងរស្មីហងមាសដែលមិនទាន់ចេញលក់នៅលើទីផ្សារផងដែរមិនថានៅទីណាកន្លែងណាលោកអ្នកក៏អាចស្ដាប់តាមប្រព័ន្ធអ៊ីនធឺណិតដោយគ្រាន់តែចូលទៅកាន់គេហទំព័រយើងខ្ញុំ
សូមតាក់ទងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈ023 452 3333នាំអ្នកទៅកាន់ពិភពស្រស់ស្រាយដើម្បីចូលរួមអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងដែលនឹងប្រារព្ធឡើងនៅថ្ងៃទី14 15និងទី16ខែមេសាខាងមុខនេះទូរទស្សន៍ហងមាស HD TV មានកិត្តិយសសូមនាំមកជូននូវមហាព្រឹត្តិការណ៍ប្រកួតប្រដាល់សកលលំដាប់អន្តរជាតិថ្មីមួយទៀតដល់ទស្សនិកជននៅកម្ពុជាបានតាមដានទស្សនាដោយរីករាយជួងខ្លះWSB នឹងផ្សាយបន្តផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍អង់គ្លេស HD TV ពីសង្វៀនកាស៊ីណូកំជាណេប្រទេសអ៊ីតាលីនារាត្រីខែសុខចាប់ពីវេលាម៉ោង2រំលងអាធ្រាត្រតទៅនាំមកជូនដោយ Go តែងតែនាំមុខគេ Motion Studio រក្សាស្នាមញញឹមរបស់លោកអ្នកឲ្យថិតថេរជាអមតៈKKS អាលុយមីញ៉ូមនាំចូលអាលុយមីញ៉ូមគ្រប់ប្រភេទរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នកវិទ្យុរស្មីហងមាស 95.7 អ្នកយល់ចិត្តមិត្តយុវវ័យវិទ្យុហងមាស 104.5 កំសាន្តប្រកបដោយចំណេះបាទទូរទស្សន៍ជាទីគោរពបាទលោកអ្នកកំពុងតាមដានទស្សនាកម្មវិធីរដូវរាយស្ថានីយ៍ទូរទស្សន៍ហងមាស HTV ភៀកកត់យុនៅសប្តាហ៍នេះលោករ៉ូលីនឬកញ្ញារ៉ូលីនចាត់ទុកថាយើងមានភៀកកត់យុរបស់យើងជំនន២រូបវគ្គនេះអ្នកទាំងពីរនឹងបានបង្ហាញពីភាពប៉ិនប្រសប់បាទអាចធ្វើត្រាប់តាមអាចលើកយកបទចម្រៀងណាមួយជាភាសាអន្តរជាតិអាចជាភាសាអង់គ្លេសភាសាបារាំងភាសាឥណ្ឌាភាសាចិនភាសាថៃអូគឺគាត់អាចមានសមត្ថភាពច្រើនដូច្នេះទ្រូទស្សនជននឹងបានរំភើបសប្បាយចិត្តនៅក្នុងវគ្គនេះក្នុងគោលបំណងផ្លាស់ប្ដូរបរិយាកាសសប្បាយរីករាយទេបាទមិនមែនគោលបំណងអ្វីផ្សេងច្រើនជាងនេះទេបាទអរគុណអនុប្រធានកម្មវិធីរបស់យើងគឺអ្នកឧបត្ថម្ភធំដែលធ្វើឲ្យមានស្នាមញញឹមនិងភាពសប្បាយរីករាយនោះគឺអបអសាទរស្រាបៀរកម្ពុជាដែលបានឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកចំណាត់ថ្នាក់លេខ3បាទក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសូមអរគុណដល់អ្នកចូលរួមសហការឧបត្ថម្ភនៃកម្មវិធីគឺតដោះកុសរៈរុចិផ្លៃឈើវ៉ាហាហាវ៉ាហាហាគឺជាតដោះកុសរៈរុចិផ្លៃឈើដែលមានមូលរុចិគឺប៉មក្រហមប៉មខៀវដូងនិងម្នាស់មានគុណប្រយោជន៍ល្អសម្រាប់សុខភាពជំនួយខួរក្បាលជំនួយឆ្អឹងនិងស្បែកស្អាតសមស្របសម្រាប់គ្រប់វ័យនាំចូលដោយក្រុមហ៊ុនម៉ាណិតគ្រុបអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ0609000គិតដល់សុខភាពកុំភ្លេចតដោះកុសរៈរុចិផ្លៃឈើវ៉ាហាហាចា៎អរគុណរឿងសុខភាពនេះសំខាន់ណាស់មានពេលខ្លះយើងអាចយកប្រាក់ទៅទិញសុខភាពបានដែរចា៎បាទតែយើងអាចទិញថ្នាំពេទ្យបានមែនទេបាទចា៎បាទដូច្នេះយើងយកចិត្តទុកដាក់ថែរក្សាសុខភាពគឺថាប្រូអាក្ទីវមានន័យថាយើងត្រូវការពារប្រសើរជាងព្យាបាលបាទចំណាំវិញយើងជាសិល្បករក៏ដូចជាអ្នកធ្វើការច្រើនទាំងឡាយគឺយើងមិនគួរយកជីវិតយើងទៅទិញយកតែដូចលុយដូច្នេះយើងត្រូវមានជំនឿដល់យើងចាស់ទៅយើងអាចថាយកលុយដើម្បីយកទៅទិញវិញគឺអត់បានដូច្នេះសុខភាពសំខាន់អាចជ្រើសរើសទៅដោះគោស្រស់ដើម្បីថែសារសុខភាពមែនទេរូលីនចង់ឲ្យបានស្បែកស្អាតស្រស់ភ្លឺថ្លាជាងនឹងឬមួយក៏កាន់តែជ្រៀងប្រុសឬក៏អាចបង្ហាញអំពីស្នាមញញឹមច្រើនជាងនឹងអាចវ៉ាណាចាតែនេះខ្ញុំជឿចិត្តញ៉ាំទៅដោះគោដែរចានឹងខ្ញុំនឹងចាប់ដើមថ្ងៃថ្មីជាមួយនឹងទៅដោះគោស្រស់វ៉ារលិនដាក់ទិញដាក់គូតឡានដូចច្រើនណាចាបងបាទតែមិនធ្វើណាបាទដាក់ក្នុងគូតបាទឡានដែរបងបាទហើយជាពិសេសគឺឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិនេះរលិនត្រូវធ្វើដំណើរទៅខេត្តព្រះសានុទៅចូលរួមការប្រគំតន្ត្រីបាទប្រហែលថ្ងៃសម្រាប់រលិនចានេះខ្ញុំលើទឹកដីខេត្តព្រះសានុចំនួន4ថ្ងៃបាទចាគឺថ្ងៃស្អែកហ្នឹងមានការប្រគំតន្ត្រី1ចាហើយ3ថ្ងៃទៀតគឺយើងអបអរសាទរ
បុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិសង្ក្រាន្តណាចាមហាសង្ក្រាន្តថ្មីចាសូមកំភ្លេចពុកម៉ែបងប្អូននៅទីរំខានប្រសេះនេះចារីរីជាមួយនឹងសិល្បករសិល្បករនីនៅក្នុងផលិតកម្មរស្មីហងមាសចានឹងជួបជាមួយនឹងនាងខ្ញុំរ៉ូលីនឬកញ្ញារ៉ូលីនឬមីហ្វរ៉ៃស៊ីនេះចានឹងធ្វើបរិយាកាសសប្បាយចាមិនមែនថាចង់និយាយថាធ្វើសប្បាយហ្មងទេចាពេលខ្លះគឺថាគាត់មើលទៅគាត់អារម្មណ៍សប្បាយមួយយើងយើងរត់តែមានអារម្មណ៍ថាចង់កំដរអារម្មណ៍ជាមួយនឹងទស្សនិកជនចានេះខ្ញុំចូលចិត្តស្រែកចាកាយវិការនេះឲ្យដែលធ្វើឲ្យអារម្មណ៍ទូរទស្សនិកជនដែលគាត់កំពុងតែចូលរួមទស្សនាការប្រគំតន្ត្រីរបស់យើងលោករ៉ូលីនមានការកត់សម្គាល់ទេពីព្រោះថាការទស្សនាតាមកញ្ចក់ទូរទស្សន៍និងទស្សនាផ្ទាល់អារម្មណ៍ខុសគ្នាដាច់តែម្ដងអារម្មណ៍ខុសគ្នាមែនចាចាចាដូច្នេះសង្ឃឹមថាបងប្អូនដែលនៅខេត្តព្រះសីហនុចូលរួមឲ្យច្រើនកុសកលនៅក្នុងមហាព្រឹត្តិការណ៍របស់យើងមួយដែលឆ្នាំនេះទើបតែមានទេចាមានឈ្មោះថាហងមាសមហាសង្ក្រាន្តឆ្នាំថ្មី2013ចាដែលធ្វើយើងនឹងធ្វើឡើងនៅឯឆ្នេរអូឈើទាលចានៅក្នុងនោះតារាគិតជារបស់យើងកំពុងតែត្រៀមនៅបទចម្រៀងជាច្រើនដើម្បីបកស្រាយជូនទៅដល់លោកអ្នករឹតតែពិសេសជាងនេះទៅទៀតខុសពីការប្រគំតន្ត្រីផ្សេងៗចាចាលោករ៉ូលីនបានជ្រាបទេថាខុសបែបណាដែរជាមួយនឹងទូរទស្សនិកជនយើងយើងមានកម្មវិធីបទចម្រៀងរាំវង់រាំក្បាច់ប្រពៃណីជាដែលលើកដំកើងពីវប្បធម៌ដ៏ខ្ពស់ខ្ពស់របស់យើងចាជាងក៏មានបទឆាឆាឆាបទពីចំនួនសង្គមរាជនិយមដើម្បីផ្ដល់ជូននូវភាពសប្បាយរីករាយជូនដល់ពុកម៉ែបងប្អូននៅលើទឹកដីខេត្តព្រះសីហនុផងដែរចាបាទហើយយើងមានរៀបជាពិសដើម្បីជូនដល់ភ្ញៀវយើងជាទទួលបងប្អូនយើងអាចជួយរំលែងកំសាន្តចាប្លែកមែនតើត្រូវលក់ទំនិញច្រើននៅទីនោះដល់បងប្អូនយើងអាចថតរូបភាពអាចចូលរួមជាលក្ខគ្រួសារណាទៅចែកកាយសប្បាយចិត្តចំណោសមុទ្រយើងជាពិសេសឆ្នេរសមុទ្រយើងជាឆ្នេរសមុទ្រដែលជាប់ចរថ្នាក់គេថាដែលជាឆ្នេរដែលស្អាតជាងគេលើពិភពលោកបាទចា៎នេះខ្ញុំមិនដឹងជីមានរំភើបយ៉ាងម៉េចទេនៅរាត្រីថ្ងៃនោះចា៎ព្រោះថាលើទី1ណា3ថ្ងៃខនសឺតជាប់គ្នាលើទឹកដីប្រសិទ្ធិនុបងចា៎នេះខ្ញុំនឹងខំខំប្រឹងឲ្យអស់ពីលទ្ធភាពដើម្បីបំរើអារម្មណ៍ពុកម៉ែបងប្អូនក៏ដូចជាពីសំណាក់សិល្បករសិល្បៈគេករណីល្បីៗនៅក្នុងផលិតកម្មរស្មីហងមាសផងដែរចា៎យើងក៏លេចទៅក្រោយយើងឃើញទឹកសមុទ្រណាអូចំណោសមុទ្រជាមួយនឹងថ្ងៃរៀបលិចអត់ដែរណែអើយធ្វើនាងខ្ញុំនឹកដល់ស្រាបៀរកម្ពុជាចា៎តែនោះស្រាបៀរកម្ពុជាគឺមានផ្ដល់រង្វាន់ច្រើនណាថ្ងៃនោះណាបើមិនបងប្អូនយើងជើញទៅទស្សនាអញ្ជើញជាវនៅទំនិញផងហើយមានឱកាសឈ្នះរង្វាន់ផងឥឡូវយើងត្រឡប់មកកម្មវិធីយើងបន្តិចវគ្គមុនយើងបានស្ដាប់បទចម្រៀងជាភាសាជាតិរបស់យើងរូលីនបញ្ចប់ការសិក្សាត្រឹមណាដែរបាទលោកសុថាបានបញ្ចប់ការសិក្សាកម្រិតឧត្តមសិក្សាបាទឧត្តមសិក្សាគឺស្នាក់បរិញ្ញាបត្របាទផ្នែកអ្វីដែរបាទអក្សរសាស្ត្រអង់គ្លេសបងអក្សរសាស្ត្រអង់គ្លេសលឿនអាចនិយាយភាសាអង់គ្លេសបានល្អមែនទេបាទມັນជានេះទេបងគ្រាន់តែມັນតិចតិចព្រោះថាពេលហ្នឹងគឺរៀនដើម្បីដូចថាចង់បានបរិញ្ញាបត្រមួយអញ្ចឹងទេណាតែពិតខ្ញុំចូលចិត្តធ្វើការងារវិញបងចូលចិត្តធ្វើការងារបាទជាជាងធ្វើការរបៀបថារ៉ូស៊ីអញ្ចឹងណាបងអត់ចូលចិត្តធ្វើការរបៀបឯកជនឬក្រុមហ៊ុនគឺខ្ញុំអត់ចូលចិត្តអូខេលីនអាចប្រាប់បងបានទេចេះភាសាអង់គ្លេសអញ្ចឹងយើងប្រកាសជាអាចលើកយកបទចម្រៀងជាភាសាអង់គ្លេសយកមកហាត់រៀនអីត្រូវវេយ្យាករណ៍ក្បួនខ្នាតយើងដឹងពី pronunciation tonation ថាយើងត្រូវលើកដាក់ម៉េចហើយរូលីនមានចំណុចពិសេសនេះគឺប្រកែធ្វើត្រាប់តាមដូច្នេះប្រកាសជាអាចធ្វើត្រាប់តាមអ្នកចម្រៀងបរទេសបានណាចូលចិត្តធ្វើត្រាប់តាមអ្នកណាគេហើយអាចច្រៀងជូនទស្សនិកជនយើងបានទេបាទខ្ញុំចូលចិត្តធ្វើត្រាប់តាមកញ្ញា Britney Spears ក៏ឬក៏ Beyonce ជាពិសេសសម្រាប់ថ្មីនេះគឺអ្នកនាង Shakira ចាចា Shakira បាទបាទ Shakira អញ្ចឹងយើងលើកយកបទណាមួយមកជូនទស្សនិកជនយើងមកឃ្លៀពីឃ្លៀទៅបាទ Underneath Your Clothes តាន់តិចទេបាទចា Underneath Your Clothes ជិះភាសាអង់គ្លេសយើងបកមកថាម៉េច Underneath Your Clothes ខ្ញុំមិនដឹងដែរបងបាទដឹងបាទអត់ដឹងថាបកមិនដែរដឹងតែ Underneath Your Clothes ចានៅខាងក្រោមភាពស្និទ្ធស្នាលអញ្ចឹងណាបងត្រូវទេ Underneath Your Clothes បាទចា Underneath Your Clothes ចាឥឡូវក៏បើខាត់ពេលទូរទស្សនិកជនប្រកាសជាចង់ស្ដាប់ខ្លាំងហើយចាឥឡូវនេះនេះខ្ញុំរាប់ជូន1 2 3 Underneath darkness never been the story it's so my life ដូចយំអឺមិនដឹងស្បានឥឡូវអាចដូចបត់ឆែងអីបត់ជាភាសាកូរ៉េអីណាឆេងអើបងបាទសាគីរ៉ានៅមានទៀតគាត់ជារឿងជាភាសាអេស្ប៉ាញណាចាឥឡូវសុំបន្តិចមកចាឥឡូវចេះអង្គុយជារឿងនេះអត់ព្រោះធ្វើកាយវិការដូចគាត់ផងបាទមានគាត់ណាបាទជឿឲ្យដូចហ្មងណាត្រកនីរ៉ាហេម៉ាគឺថាហាម៉ាទីអាកាដេមហេម៉ាឡាការីឌីមីយ៉ាប៉ារ៉ាកេមីតេលេពីកានេ
Maracandi, Maracandi, here the market in me, tape, ah, hey. Yes, come on, baby. អត់ទេតាមពិតចំណុចពិសេសរបស់រ៉ូលីនគឺស្ថិតនៅលើកាយវិការចាអង្គុយជ្រៀងមិញអត់សូវប្រួងរ៉ូលីនបានប្រាប់ពីខាងដើមហើយថាមាត់ក៏ប្រកែដៃក៏ប្រកែចង្កេះក៏ប្រកែគឺថារស់រវើកតែម្ដងមើលទៅចំណុចពិសេសតាក់ទាញខ្លាំងណាស់ចាហើយចំពោះបទកូរ៉េវិញមិត្តភ័ក្តិរបស់ខ្ញុំកូរ៉េក៏ស្ដាប់អត់បានដែរចាបាទមកជ្រៀងតិចមើលបាទបទរបៀបថាមនុស្សសេចក្ដីណារដូវផ្ការីណាបងហ្នឹងបញ្ចេញឲ្យអស់ហ្មងណាចាបងឥឡូវមកថារដូវផ្ការីរដូវរីរាយវិញណាចារដូវរីរាយវិញចាបាទ3 2 1បាទNanenimo kunayo saranghanira Kumanan saranghanayo Nasansingam no namyo habunahe Mà prai mo thơ mạch ba Cha ni khiom ko at dang tha ngai tha mạch Pu ai Rolin ko ba pa che ai tha mat phya Kore ko at chai bo dai na Cha mat phya chen nok ko at chai dai bong At chai dai Min chieng hi ko sdap ro ngai na Chieng hi Min mat phya India on Min oh at min Trob te meur kon pi khmeing ba At ti ka Govinda Cha Hueng dia pi khmeing ba At ti ka Govinda but chen veng em chou chat hi bong Ba Rolin pa kae pa chol tiet Cha aich ba san ye samai mun keu tha jeung យើងប្រចាំងគុណទីសាធារណៈហើយសពុតទាំងសពុតសហើយយើងមានអ្នកបញ្ចូលសម្លេងចាបងចាបាទបាទឥឡូវនេះបងចង់ស្ដាប់ហ៊ីទេចាបាទចង់ស្ដាប់ហ៊ីតិចទេខ្លែងចារាប់ជូនអូនទៅបាទបាទបាទអូខេ3 2 1បាទអបអសាទរសៀងគួស៊ីជីហាចាស៊ូស៊ីតងហាចាជីស៊ីតាទៅស៊ូមូវីជីហាស៊ីពូហាយវ៉ាក់ពងស៊ីស៊ីឆា比这真心把酒吃吃苦一អរគុណរលិនរលិនមានសមត្ថភាពច្រៀងមានសមត្ថភាពរាំសម្ដែងសពបែបយ៉ាងនៅសមត្ថភាពស្មូតចង់ស្ដាប់ស្មូតស្មូតដូចស្ទើរណាស្មូតកំណាបអាចលើកចេះទៅខ្ញុំឥឡូវចេះជពាក់សិនចេះតែច្រៀងច្រៀងទៅណាបងណាចាបានទេបងបាទមកឃ្លាទៅមកស្មូតបាទអង្គនិចាសង្ខារលត់ហើយចង់ចេញបាទអរគុណច្រើនបាទគាត់យើងចង់បញ្ជាក់ថាអ្នកដែលប្រើសំឡេងកំឡេងកូរ៉ាខ្ពស់ហ្នឹងណាចាច្រៀងក៏បានបើច្រៀងមហោរីក៏បានពួកយើងបានធ្វើបទសម្ភាសជាមួយកញ្ញាផនសេខួយគឺគាត់មានសមត្ថភាពខ្ពស់បាទខ្ញុំចូលចិត្តជាពិសេសគឺបទកូរ៉ាបទប្រិយប្រសិទ្ធអីហ្នឹងមកគាត់ចូលចិត្តច្រៀងណាបងលោកប៉ាគាត់ជាគ្រូបំរាត់លោកប៉ាគាត់ធ្លាប់សម្ដែងជួនប្រករណាបាទនៅក្នុងឆ្នាំ1960ជាងគាត់ឈរជួរលើគេជួរទី4បងបាទអរគុណច្រើនចាមុននឹងវគ្គនេះយើងសម្រាប់ទៅចង់ឲ្យលោករ៉ូលីនជម្រាបបន្តិចតកតងជាមួយនឹងសមត្ថភាពជាច្រើនខាងក្រោយនោះគឺស្ថិតនៅការប្រឹងប្រែងវ័យខ្លះដែរចាសុំខ្លីៗទេចានេះគឺជាសមត្ថភាពពិសេសពីកំណើតតែក្នុងនោះក៏ក្រោមការបង្ហាត់បង្រៀនពីលោកប៉ារបស់ខ្ញុំចាបាទដើម្បីធ្វើឲ្យសំឡេងក៏ដូចជាទឹកដមសំនៀងគឺចេញមកពីរសជើងមុនបងចា៎បាទខ្ញុំបានមានសេចក្តីនឹករលឹកលោកប៉ាយ៉ាងខ្លាំងដោយគាត់បានទទួលមរណភាពកាលពីឆ្នាំ2010ប៉ុន្តែទឹកចិត្តនិងស្នាមមនុស្សសាវរីជាច្រើនដែលលោកផ្ដល់ឲ្យខ្ញុំគឺខ្ញុំមិនអាចបំភ្លេចបានអស់មួយជីវិតចា៎បាទសូមចូលរួមរំលែកទុកជាមួយនឹងរលិននៅពេលដែលកម្មវិធីយើងបានលើកយកសំណួរនេះតែរលិនគឺជាកូនកតញ្ញូណាហើយជាពិសេសគឺពេលពិធីបុណ្យទានអញ្ចឹងគឺយើងត្រូវតាគោរពឲ្យបានខ្ជាប់ខ្ជួនជាគំរូល្អសម្រាប់មនុស្សជំនាន់ក្រោយគឺការទៅកាន់ទីវត្តអារាមពួកយើងជាពុទ្ធសាសនិកជនតែរលិនអ្វីដែលកម្មវិធីយើងចង់សង្កត់ធ្ងន់សម្បទានពីកំណើតគូផ្សំនឹងគំនិតច្នៃប្រឌិតរបស់រលិនបានរកឃើញនៅចំណុចពិសេសជាច្រើនមិនមែនបានទទួលការបណ្ដុះបណ្ដាលពីលោកឪពុកទាំងស្រុងនោះទេលោកឪពុកគាត់តែគាត់បណ្ដុះបណ្ដាលខាងផ្នែកសំឡេងបាទបាទកូរ៉ាល់នឹងតែរឿងសមត្ថភាពក៏ផ្លុកក៏ផ្លែងឬក៏ធ្វើត្រាប់អីចឹងមិនមែនទេដូច្នេះយើងធ្វើការបែងចែករឿងពីរនេះដាច់ឲ្យឡែកដើម្បីកុំឲ្យទ្រុសខ្ញុំលោកមានការយកច្រឡំបាទអរគុណបាទនៅពេលក្រោយជួបគ្នាបន្តអនុញ្ញាតសម្រាប់ទីសិន